ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ថ្នាក់រៀនភាសាកូរ៉េផ្នែកវេយ្យាករណ៍ថ្ងៃនេះយើងនឹងសិក្សាអំពីទម្រង់វ៉ាខ្វាហើយនឹងទម្រង់រ៉ាំងហ៊ីរ៉ាំងម្នាក់ដែលជាទម្រង់ដែលយើងប្រើសម្រាប់ភ្ជាប់ពីនាមមួយទៅនាមមួយទៀតពីថ្ងៃមុនយើងបានរៀនទម្រង់ហាវម្នាក់ទម្រង់ហាវដែលជាទម្រង់ភ្ជាប់នៅនាមមួយទៅនាមមួយដូចគ្នាមិនចឹងទេហើយខ្ញុំក៏បានប្រាប់អ្នកនរគ្នាថាទម្រង់វ៉ាខ្វានិងទម្រង់រ៉ាំងងីរ៉ាំងគឺជាទម្រង់ភ្ជាប់នាមដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នាហ្នឹងគឺខុសនៅត្រង់កន្លែងទម្រង់វ៉ានិងខ្វានេះគឺសម្រាប់សរសេរបង្ហាញនិងការនិយាយជាផ្លូវការតើណាទីច្រើនគេប្រើនៅក្នុងកម្មវិធីប្រជុំកម្មវិធីស្លាញ់សន្ទរកថាឬក៏សរសេររបាយការណ៍ផ្សេងៗចំណែកឯទម្រង់មៀងសាយរ៉ាំងនិងទម្រង់រ៉ាំងនេះគឺប្រើសម្រាប់និយាយសន្ទនាប្រចាំថ្ងៃឬក៏ការនិយាយទូទៅយើងនៅកន្លែងការងារអញ្ចឹងគេប្រើទម្រង់រ៉ាំងឬក៏ហ៊ីរ៉ាំងវាដូចនឹងទម្រង់ហាគូដែរតើអ្នកទាំងគ្នាហើយយើងមកមើលសិក្សាអំពីរបៀបប្រើរបៀបប្រើទម្រង់មៀងសាវ៉ានិងខ្វាររាល់នាមតើអ្នកពួកយើងប្រើជាមួយនាមហ៎រាល់នាមណាដែលបញ្ចប់ទៅដោយស្រៈមានថាផាឈីមីអបតាមែនទេផាឈីមីអបតាអញ្ចឹងគឺយើងប្រើជាមួយនឹងវ៉ាហើយបើសិនជានាមណាដែលបញ្ចប់ទៅដោយជើងយើងនិយាយថាផាឈីមីអ៊ីសយ៉ូផាឈីមីតាអញ្ចឹងយើងប្រើជាមួយនឹងខ្វាតើអ្នកនរនេះដែលខ្ញុំដាក់នៅខាងក្រោមនេះផាឈីមីតាផាឈីមអបតាអញ្ចឹងផាឈីមអបតាយើងតំណាងអក្សរ X មែនទេផាឈីមីតាគឺ O អញ្ចឹងផាឈីអបតាយើងប្រើជាមួយវ៉ាដូចជា Soul Power Television មែនទេ Tal Kiwa Sakwa Soul Kokiwa Teji Koki អញ្ចឹងអានឹងយើងយកនាមមួយភ្ជាប់ទៅមួយនាមមួយទៀតហើយបើសិនជានាមណែមានផាឈីមវិញដូចជាមូលទឹកហ៎មូលខ្វាខ្វៃសាយ៉ាងមីមខ្វាខ្វាយ៉ាងនីមញ៉ាឆេកខ្វាជីកាប់អញ្ចឹងគឺយើងប្រើដូចទម្រង់ហាគូដែរគ្រាន់តែថាទម្រង់នេះវ៉ាខ្វាហើយនោះហាគូហើយមួយទៀតរ៉ាំងអ៊ីរ៉ាំងដល់ណាអញ្ចឹងនេះទម្រង់វ៉ាយើងមើលឧទាហរណ៍ជាមួយគ្នាអូជេស៊ូផាវ៉ាធីលេវីឆានែលសាសយមែនទេថាកាលពីម្សិលមិញបានទិញសាឡុងហើយនឹងទូតើអ្នកនរអញ្ចឹងយើងប្រែថាហើយនឹងដូចគ្នាសម្រាប់ភ្ជាប់នាមមួយទៅនាមមួយដូចគ្នាបន្តមកទៀតឧទាហរណ៍ទី2ណេងចាំងគូអេមូលខ្វាខ្វៃរីអ៊ីសយោមែនទេថានៅក្នុងទូតកោតហ្នឹងមានទឹកហើយនឹងមានខ្វាអ៊ីផ្លែឈើបន្តមកទៀតឧទាហរណ៍ទី3សូគុគីវ៉ាតេជីគូគីរឺសាសយោមែនថាខ្ញុំបានទិញសាច់ជ្រូកនិងសាច់គោតើអ្នកនរគ្នាទេជីខូគីសាច់ជ្រូកមែនទេសូខូគីសាច់គោអូខេនឹងវិធីប្រើនឹងរបៀបប្រើទម្រង់វ៉ានិងទម្រង់ខ្វាតោះមកយើងមកមើលវិធីប្រើអំពីទម្រង់អ៊ីរ៉ាំងនិងរ៉ាំងតើណាទម្រង់អ៊ីរ៉ាំងនិងរ៉ាំងនេះបើសិនជានាមណាដែលបញ្ចប់ទៅដោយស្រៈមានផាឈីមីអបតាយើងប្រើរ៉ាំងបើសិនជានាមណាដែលមានផាឈីមផាឈីមីតាយើងប្រើអ៊ីរ៉ាំងតើអ្នកទាំងគ្នាយើងមើលកន្លែងនេះសុផារ៉ាំងធីលីវីឆនតាល់គីរ៉ាំងសាក់គួសូខូគីរ៉ាំងទេជីខូគីអានេះយ៉ាងនេះរ៉ាំងយើងប្រើរ៉ាំងដោយសារផាឈីមីអបតាហើយបើសិនជាផាឈីមីតាយើងប្រើអ៊ីរ៉ាំងតើណាមូលីរ៉ាំងខ្វៃមែនទេសាយ៉ាងនីមីរ៉ាំងខ្វាយ៉ាងនីមឆេគីរ៉ាំងជីកាតើណាយ៉ាងយើងប្រើអ៊ីរ៉ាំងយើងអាចអានថាឆេគីរ៉ាំងយើងអានខ្យប់មកគ្រប់ជាមួយអ៊ីក៏បានឆេគីរ៉ាំងឈីកាប់តោះណាអូខេយើងនឹងបកប្រែជាមួយគ្នានៅប្រយោគឧទាហរណ៍តើអូជេសុផារ៉ាំងធីលីវីឆនសាត់សយមែនទេយើងប្រែទៅប្រយោគខាងលើដែរគ្រាន់ថាដូចខ្ញុំបានជម្រាបពីដើមអញ្ចឹងទម្រង់ពីរហ្នឹងវាខុសគ្នាគ្រាន់តែថាមួយភាគច្រើនគេប្រើនៅក្នុងផ្លូវការមួយទៀតគេប្រើភាគច្រើនក្នុងការនិយាយប្រាប់ប្រចាំថ្ងៃតើអ្នកទាំងគ្នាអូខេអញ្ចឹងនឹងចង់គួរមូលីរ៉ាំងខ្វៃរីអ៊ីសយោសូគូគីរ៉ាំងទេជីគូគីរឺសាសយោតើអ្នកនរអញ្ចឹងយើងគ្រាន់តែចេះប្រើពីទម្រង់ផាឈីមីតាផាឈីមីស៊ឹមយ៉ុនអត់គេសយោអញ្ចឹងទៅគឺបានហើយមួយណាប្រើមួយណាហើយកលតិសនៅពេលណាគឺរួចរាល់ហើយទម្រង់ទាំង3ហ្នឹងវាអត់មានអីដែលថាយើងត្រូវខុសគ្នាឆ្ងាយទេបងប្អូនបងប្អូនអាចយកទៅប្រើបានគ្រប់កន្លែងឆរ៉ាំងកាឈីកាឡេយើងអាចយកបានទៅជាមួយខ្ញុំទេឃើញទេឆរ៉ាគូកាឈីហាំគេកាឡេអញ្ចឹងក៏បានដែរវាជាទម្រង់បបួល
ยกเรื่องต่อเนี่ยฉันก็บอกว่าอ๋อตุ้มลงยีรังนั่งปลายแบบมั้ยหายตุ้มลงควาวาปลายมั้ยตุ้มหากูปลายแบบมั้ยยังตุ้มลงใบนั่งคือยังปลายด้วยขี้ยังไปตาห้าอีนั่งหรือก็นั่งเนี่ยชอร่างกัดชีขาแล้วยังเตยอยู่มวยยมเด้ชอควาขันแล้วเตยมวยยมเด้ยังปลายมาด้วยขี้ตอนนั้นเนี่ยควอนทาเยอะเถอะจำอังปีเลียขณะจนนำวิ่งหายเนื่องการปราบพิเชิญมาวิ่งตั้งมาในตอนนั้นเนี่ยโอเคยังขอบคุณสำหรับการตามด้านหายบุษจิมินจงอ้ออาจคอมเมนต์ในขังการวิดีโอดังไปตัวบ้านการประโยชน์ของยมแต้มโอเคจะมีเรื่องอะไรเนี่ย